ដំឡូងមីឃើញថាគម្រោងនាំចេញដំឡូងមីដោយផ្ទាល់រវាងក្រុមហ៊ុនមកពីប្រទេសចិននិងឥណ្ឌាជាមួយសមាគមដំឡូងមីខ្មែរមិនអាចដំណើរការទៅមុខរួចឡើយដោយសារតែកសិករមិនអាចអនុវត្តតាមលក្ខខណ្ឌនៃការបញ្ជាទីរបស់ក្រុមហ៊ុនទាំងនោះកត្តារាំងស្ទះដែលធ្វើឲ្យកម្ពុជាមិនអាចចាប់យកឱកាសនាំចេញនេះបានគឺដោយសារកង្វះកន្លែងសម្រាប់ស្តុកទុកតាមស្តង់ដារនិងមិនមានថវិកាសម្រាប់បង្វិលប្រមូលទិញដំឡូងពីកសិករនេះមកតាមការឲ្យដឹងពីលោកអលឈិញដែលជាប្រធានសមាគមដំឡូងមីខ្មែរតទៅនេះក្រុមការងារ Cambodia លំអិតរឿងនេះដូចតទៅលោកអលឈិញប្រធានសមាគមដំឡូងមីខ្មែរបានគូបញ្ជាក់ប្រាប់ Cambodia ថាការចរចានាំចេញដំឡូងមីសាឡបងចំនួន 100,000 តោនរវាងឈ្មួញចិននិងឥណ្ឌាជាមួយសមាគមនេះពេលកន្លងមកពុំទទួលបានជោគជ័យឡើយដោយសារតែកសិករនិងសមាគមមិនមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបំពេញតាមលក្ខខណ្ឌនៃការបញ្ជាទិញលក្ខខណ្ឌដែលមិនអាចបំពេញបានត្រូវបានអ្នកជំនាញកសិកម្មរូបនេះលើកឡើងថាគឺដោយសារតែមិនមានទីតាំងសម្រាប់ស្តុកដំឡូងមីឲ្យស្របតាមស្តង់ដារនិងមិនមានថវិកាគ្រប់គ្រាន់សម្រាប់បង្វិលដើម្បីប្រមូលទិញដំឡូងមីពីកសិករគណៈដែលកសិករភាគច្រើនតែងត្រូវការថវិកាភ្លាមភ្លាមពេលពួកគេលក់ដំឡូងមីម្ដងម្ដងយើងវាអត់មានច្រកចេញខ្ញុំលើកឡើងមិនអញ្ចឹងយើងវាអត់មានឃ្លាំងធំដែលត្រូវប្រមូលដំឡូងឲ្យគេយើងវាអត់មានអ្នកប្រមូលដំឡូងរៀបចំដំឡូងឲ្យត្រូវតាមស្តង់ដារចឹងដំឡូងយើងរងថ្ងៃពឹងលើកសិករកសិករគាត់ហាលតែមួយថ្ងៃពីរថ្ងៃ3ថ្ងៃដឹកទៅលក់ដល់លានហើយលានគាត់ទៅចាញ់ទៅទៀតតណៃវាចាញ់បានគាត់ទៅចាញ់គាត់មានកន្លែងហាលទុកទេចឹងគេទិញដំឡូងយកអត់កើតទេយើងអត់ទាន់ស្របតាមស្តង់ដារព្រោះទាល់តែដូចខ្ញុំបញ្ជាក់ចឹងដូចបញ្ជាក់ពីដើមចឹងពឹងលើកសិករអត់មានលុយទេមានកម្លាំងផលិតព្រោះថាតែគេមករកទិញឲ្យខ្ញុំប្រមូលឲ្យ10,000តោន20,000តោនសាក់លបងខ្ញុំទៅយកលុយណាហើយខ្ញុំមានកន្លែងណាស្តុកពូត្រូវការទិញច្រើនយើងប្រមូលទិញយកទៅស្តុកយកទៅហាលស្រោចតាមស្តង់ដារដូចខ្ញុំលើកឡើងទៅដើមអញ្ចឹងបានយើងនាំចេញទៅបានបើតាមប្រធានសមាគមដំឡូងមីខ្មែរបច្ចុប្បន្ននៅកម្ពុជាពុំទាន់មានកន្លែងស្តុកនិងកែច្នៃដំឡូងមីស្របតាមស្តង់ដារនៅឡើយទេគណៈទីផ្សារគឺពឹងផ្អែកទៅលើប្រទេសជិតខាងការនេះគឺទាមទារឲ្យមានអ្នកវិនិយោគច្រើនបន្ថែមទៀតទើបអាចមានដំណើរការទៅមុខបានប្រសើរយើងអត់មានទាន់មានកន្លែងកែច្នៃឲ្យស្របតាមស្តង់ដារទេអញ្ចឹងយើងរងថ្ងៃនេះអត់មានកន្លែងផលិតស្តង់ដារអញ្ចឹងចង់ឲ្យវារលូនបរិថៃបានគិតថាចង់ឲ្យវិស័យដំឡូងមីដើរទាល់តែយើងបង្កើតឬក៏រោនិកវិនិយោគដែលមានលក្ខភាពធ្វើកន្លែងស្តុកដំឡូងមីហ្នឹងឲ្យបានធំរៀបចំដំឡូងមីឲ្យត្រូវតាមស្តង់ដារដែលត្រូវនាំចេញអាហ្នឹងបានយើងអាចរលូនទៅមុខបានពាក់ព័ន្ធនឹងដំណាំដំឡូងមីនេះដែរបើគ្មានការប្រែប្រួលទេសហព័ន្ធដំឡូងមីកម្ពុជាដែលមានកំណត់នៅក្នុងគោលនយោបាយជាតិស្តីពីដំឡូងមីនឹងត្រូវបង្កើតឡើងនៅអំឡុងខែមិថុនាឆ្នាំ2024ក្រោយគម្រោងនេះត្រូវបានអាក់ខានអស់រយៈពេលជាច្រើនឆ្នាំដោយសារតែវិបត្តិជំងឺ COVID-19 មន្ត្រីជាន់ខ្ពស់ក្រសួងពាណិជ្ជកម្មជឿជាក់ថាក្រោយសហព័ន្ធនេះត្រូវបានបង្កើតឡើងវានឹងក្លាយជាផ្នែកមួយជួយដល់កសិករនិងជួយលើកកម្ពស់ដំណាំដំឡូងមីនៅកម្ពុជាគណៈដំណាំនេះត្រូវបានរដ្ឋាភិបាលចាត់ទុកជាដំណាំយុទ្ធសាស្ត្រធំទី2បន្ទាប់ពីដំណាំស្រូវសូមបញ្ជាក់ថានៅក្នុងគោលនយោបាយដំឡូងមីឆ្នាំ2018-2022របស់រាជរដ្ឋាភិបាលកម្ពុជាបានចងក្រងថាផលិតកម្មដំឡូងមីនឹងរួមចំណែករវាង 3% ទៅ 4% នៃផលិតផលក្នុងស្រុកសរុបជារៀងរាល់ឆ្នាំថវិកាស្ទើរតែ300លានដុល្លារអាមេរិកត្រូវបានគេវិនិយោគដើម្បីដាំដុះដំឡូងមីគណៈដែលការនាំចេញភាគច្រើននៅក្នុងទម្រង់ជាផលិតផលមិនទាន់កែច្នៃនិងជាចំណិតដំឡូងមីក្រៀមដែលមានទំហំទឹកប្រាក់ប្រមាណ728លានដុល្លារក្នុងមួយឆ្នាំ។